ខ្ញុំឲ្យរឹងមាំខឹងហើយគុំទុកដូចដេកអោបភ្លើងអ្នកក្តៅជាងគេគឺខ្លួនឯងភ្លើងចម្បើងឆេះចម្បើងភ្លើងកំហាំងឆេះចិត្តការព្រួយបារម្ភហួសហេតុនាំទុកមកដាក់ខ្លួនឈឺកាយទៅរកពេទ្យឈឺចិត្តទៅរកធម៌កុំសូវគិតរឿងអាក្រក់ច្រើនពេកខួរក្បាលអ្នកមិនមែនជាធុងសម្រាមទេព្រះពុទ្ធប្រាប់ផ្លូវទៅកាន់សេចក្តីសុខមិនមែនឲ្យមកសុំសុខពីព្រះអង្គទេអប់រំចិត្តបានល្អទោះបីមានក្រក៏រស់នៅបានសុខដែរកែកំហុសខ្លួនឯងប្រសើរជាងសម្លឹងមើលទោសអ្នកដទៃកុំអុចអាលឲ្យគេក្តៅអីនាំតែគេស្អប់ថែមទាំងមានបាបទៀតថ្នាំល្វីងតែអាចព្យាបាលជំងឺបានអត់ធន់ជារឿងលំបាកតែបានផលគប់ប្រសើរបើថ្ងៃនៅតែរះបើជីវិតនៅតែបន្តសូមកុំឲ្យអស់សង្ឃឹមអីជីវិតនេះតម្រូវឲ្យអ្នកចេះទ្រាំរៀនអប់រំចិត្តពីក្មេងទៅទើបមិនសូវមានទុក្ខក្នុងជីវិតអ្នកកើតមកមិនមែនដើម្បីតែខឹងគេទេខឹងច្រើនជាសញ្ញាថាចិត្តអ្នកមានមេរោគច្រើនទម្លាប់ផ្សាយមេត្តាដល់សពសត្វអ្នកនឹងទទួលបានភាពត្រជាក់ត្រជុំត្រឡប់មកវិញជីវិតអ្នកមានតម្លៃណាស់កុំចំណាយពេលគិតរឿងឥតប្រយោជន៍ច្រើនពេកមួម៉ៅច្រើនទុកច្រើនឈឺច្រើនអាយុខ្លីឆាប់ស្លាប់មានជួបមានព្រាត់អ្វីមិនទៀងទាត់ទេត្រូវពិចារណាឲ្យបានរឿយចង់ខ្លាំងពេលមិនបានខកចិត្តក៏ខ្លាំងដែរភិក្ខុវជរបញ្ញោគូសុធាកុំឆេវឆាវពេកភ្លើងកំហាំងសេះតែចិត្តខ្លួនឯងរឿងណាកំឡងផុតទៅហើយរៀនភ្លេចខ្លះទៅទុកភូកបាគិតរឿងផ្សេងវិញអ្វីមិនចេះតែបានតាមចិត្តទេអត់ធន់ខ្លះទើបមិនសូវកើតទុកបើអ្នកយកពាក្យឌឺដងគេមកគិតជីវិតអ្នកពិតជាគ្មានពេលបានសុខទេអ្នកខ្លះមិនចង់ឲ្យគេនិយាយដើមខ្លួនឯងទេតែចូលចិត្តនិយាយដើមគេផ្ដល់សេចក្តីសុខដល់អ្នកដទៃមានន័យថាអ្នកសម្បូរសេចក្តីសុខរៀនញញឹមទទួលរឿងទុក្ខកង្វល់ទាំងឡាយព្រោះបើយំទៅទុក្ខនៅតែជាទុក្ខដដែលកុំមើលងាយមនុស្សទម្លាប់ស្រឡាញ់មនុស្សគ្រប់គ្នាដេញខឹងចេញដាក់ញញឹមចូលចិត្តក៏សប្បាយមុខក៏ស្រស់សុខភាពក៏ល្អអាយុក៏វែងគិតមួយណាប្រកបមួយនឹងកុំរវើរវាយច្រើនពេកទើបមិនសូវស្មុគស្មាញបើចង់សុខ
កុំហួងហែងច្រើនពេកឈ្នះអ្នកខឹងដោយមិនខឹងតបឈ្នះមនុស្សកំណាញ់ដែលឲ្យញយញយចាំបាត់ខឹងសិនសន្យាយក៏មិនទាន់ហួសពេលដែរឈប់ឆ្លោះទើបរឿងឆាប់ចប់សាងល្អឲ្យហើយកុំចាំថ្ងៃស្អែកបើខឹងរឿងអីកុំសូវយករឿងនឹងមកគិតច្រើនពេកទម្លាប់និយាយដោយចិត្តមេត្តាកុំនិយាយអុចអាលឲ្យគេឆ្លោះគ្នាអីរឿងណាអត់ប្រយោជន៍ទុកចោលខ្លះទៅបើខឹងកុំគុំអីគុំទៅកើតទុកតែខ្លួនឯងជួបរឿងល្អទទួលទៅជួបរឿងមិនល្អដោះស្រាយទៅជីវិតគឺចឹងឯងរឿងណាកន្លងផុតទៅហើយឲ្យវាផុតចុះកុំស្ដាយអីស្ដាយក៏មិនបានអីដដែលកុំបារម្ភរឿងខាងមុខរហូតដល់បំផ្លាញសេចក្តីសុខបច្ចុប្បន្នឡើយបើគិតទៅក្តៅក្រហាយកុំគិតរឿងនឹងអីគិតរឿងផ្សេងវិញពេលខ្លះធ្វើបានល្អពេលខ្លះធ្វើមិនបានល្អកុំតូចចិត្តអីប្រឹងឲ្យបានល្អថ្ងៃក្រោយរកស៊ីចង់បានច្រើនតែកុំភ្លេចរីករាយនឹងអ្វីដែលអ្នកមានពេលបច្ចុប្បន្នហ៊ានទទួលពាក្យដាស់តឿនគេទើបជាមនុស្សរឹងមាំពិតបំភ្លេចពាក្យឌឺដងរបស់អ្នកដទៃចោលទៅនឹកទៅនាំតែក្តៅក្រហាយចិត្តអត់ប្រយោជន៍កុំអួតពេកគេមិនសូវចូលចិត្តអ្នកអួតទេមួម៉ៅច្រើនទុកច្រើនទឹកច្រើនទុកច្រើនហូបអាហារមិនល្អនាំឲ្យឈឺកាយគិតរឿងអាក្រក់នាំឲ្យឈឺចិត្តខ្មោចខឹងខ្មោចចំណែនសន្ធិដ្ឋនៅក្នុងចិត្តអ្នកច្រើនពេកអ្នករស់នៅមិនបានសុខទេកុំបណ្ដោយឲ្យពាក្យសម្ដីអ្នកដទៃคล้ายជាលំពេងចាក់ដោតបេះដូងអ្នកយូរពេកឃើញគេល្អជាងកុំចំណែនអីត្រេកអរជាមួយគេទៅបានទាំងបុណ្យបានទាំងមិត្តភាពមុជទឹកសម្អាតកាយស្ដាប់ធម៌សម្អាតចិត្តកំហឹងដុតចិត្តអ្នកឲ្យក្តៅមេត្តាបាំងកម្ដៅឲ្យចិត្តត្រជាក់ព្រះពុទ្ធប្រាប់ផ្លូវទៅកាន់សេចក្តីសុខមិនមែនឲ្យមកសុំសុខពីព្រះអង្គទេការបារម្ភហួសហេតុនាំទុក្ខមកដាក់ខ្លួនលឿងចម្បើងចេះចម្បើងលឿងកំហឹងចេះចិត្តពេលអ្នកខឹង1នាទីអ្នកបានបាត់បង់សេចក្តីសុខអស់60វិនាទី
សេចក្តីទុក្ខកង្វល់ទាំងឡាយខ្លាចស្នាមញញឹមរបស់អ្នកច្រណែនស្អប់ជារោគដ៏កាចសាហាវបំផ្លាញសេចក្តីសុខរបស់អ្នកការអភិវឌ្ឍខ្លួនឯងមានតម្លៃខ្ពស់ជាងការស្វែងរកកំហុសអ្នកដទៃចង់សុខត្រូវចេះអប់រំចិត្តអ្នកឲ្យបានល្អពេលអ្នកមិនបានអ្វីដូចចិត្តកុំឆេវឆាវពេកមិនបានអ្វីមកទេបានតែកើតទុក្ខអប់រំចិត្តបានល្អទោះបីមានក្រក៏រស់នៅបានសុខដែរកុំបណ្ដោយឲ្យរឿងអាក្រក់តូចមួយបំផ្លាញសេចក្តីសុខរបស់អ្នកពេញមួយថ្ងៃឡើយទន់ភ្លន់តែកុំទន់ជ្រាយមិនខាងតបជាលក្ខណៈរបស់មនុស្សរឹងមាំខាងផ្លូវចិត្តរៀនបំភ្លេចរឿងដែលនាំឲ្យអ្នកពិបាកចិត្តការស្វែងរកទោសកំហុសអ្នកដទៃជាលក្ខណៈរបស់មនុស្សល្ងងការចង់បានមុខមាត់ហួសហេតុធ្វើឲ្យអ្នកអាប់យុះទៅវិញយកឈ្នះកំហឹងក្នុងចិត្តអ្នកជាមុនសិនមុននឹងនិយាយចេញមករៀននិយាយលើកទឹកចិត្តគេផងកុំប៉ុនតែខាងបន្ទោសពេកចរិតឆ្មាំងឆ្មៃមិនមែនមានន័យថាអ្នកគ្រាន់បាននោះទេធ្វើខុសជារឿងធម្មតាចេះទទួលកំហុសជារឿងប្រពៃកែកំហុសជាលក្ខណៈរបស់បណ្ឌិតឈឺកាយជៀសមិនរួចឈឺចិត្តអាចជៀសបានបើមានបញ្ញាហូបអាហារមិនល្អនាំឲ្យឈឺកាយគិតរឿងមិនល្អនាំឲ្យឈឺចិត្តកុំឲ្យពាក្យអ្នកដទៃคล้ายជាលំពែងចាក់ដោតចិត្តអ្នកយូរពេកកំហឹងដុតចិត្តឲ្យក្តៅមេត្តាបាំងកម្ដៅឲ្យចិត្តត្រជាក់បើកើតមកគ្រាន់តែទទួលទុកជីវិតគ្មានន័យទេសន្សំគុណធម៌ទើបជីវិតមានតម្លៃអប់រំខ្លួនឯងបានប្រសើរជាងអប់រំអ្នកដទៃ1000ដងរីករាយពេលឃើញគេធ្វើល្អអាណិតពេលគេធ្វើខុសរៀនភ្លេចរឿងក្តៅក្រហាយរៀនរំលឹករឿងល្អចិត្តអ្នកនឹងបានត្រជាក់ច្រើនមុជទឹកសម្អាតកាយស្ដាប់ធម៌សម្អាតចិត្តជីវិតគ្មានគុណធម៌រស់នៅមិនបានសុខឡើយព្រះពុទ្ធប្រាប់ផ្លូវទៅកាន់សេចក្តីសុខមិនមែនឲ្យមកសុំសុខពីព្រះអង្គទេ
ទោសដល់អ្នកដទៃនាំសុខសេរីដល់ខ្លួនអ្នកដាំពូជណាបានផលនឹងត្រឡប់មកវិញសាងល្អពីក្មេងវ័យនាំលាភជ័យក្នុងជីវិតពេលខឹងកុំអាននិយាយចាំត្រជាក់ចិត្តសិនសឹមនិយាយក៏មិនទាន់ហួសពេលដែរសូមកុំផ្ញើសេចក្តីសុខរបស់អ្នកនៅលើបបូរមាត់អ្នកដទៃឡើយខឹងហើយគុំទុកដូចដេកអោបភ្លើអ្នកក្តៅជាងគេគឺខ្លួនឯងកុំពេកជ្រាយពេលឃើញគេខុសមនុស្សគ្រប់គ្នាសុទ្ធតែមានការខ្វះខាតរៀងៗខ្លួនអ្នកហ៊ានទទួលកំហុសនឹងបានភ្លឺស្វាងដូចព្រះច័ន្ទរួចផុតពីពពកការបារម្ភហួសហេតុនាំទុក្ខមកដាក់ខ្លួនកំហឹងមួយផ្លែតកំហុសមួយជីវិតខឹងគេកើតទុកទៅខ្លួនឯងដរាបណានៅមានជីវិតកុំទាន់អស់សង្ឃឹមយឺតចុះតែកុំបោះបង់ចោលមានថ្ងៃមានយប់ជីវិតតែងមានល្អមានអាក្រក់ជារឿងធម្មតាកំហឹងជាកែវពង្រីកធ្វើឲ្យរឿងតូចคล้ายជារឿងធំបើចង់ចាប់កំហុសមនុស្សអ្នកនឹងរកបានដោយងាយនរណាក៏មិនចូលចិត្តពាក្យស្ដីបន្ទោសដែរកុំចូលចិត្តស្ដីថាឲ្យគេពេកបើខឹងឲ្យឆាប់បាត់បើខ្សត់ឲ្យខំរកចង់ដឹងចរិតពិតរបស់មនុស្សចាំមើលពេលមានអំណាចក្នុងដៃភាពជោគជ័យកំពុងទន្ទឹងរង់ចាំអ្នកតស៊ូព្យាយាមទាំងឡាយអ្នកបោះបង់អ្នករត់ចោលទាំងឡាយមិនមានឈ្មោះក្នុងបញ្ជីទទួលជ័យលាភីទេកុហកគេបានម្ដងពីរដងតែមិនអាចកុហកគេរហូតបានទេភ្លើងតែងក្តៅជីវិតតែងមានបញ្ហាមានអ្នកណាជៀសរួចទេឆ្នៃគូក្បាលអ្នកឲ្យคล้ายជាសួនផ្កាទម្លាប់គិតរឿងល្អល្អកុំពូកែទឹះពេកលំបាកតែខ្លួនឯងដើរបានមួយជំហានទៀតដួលក៏ត្រូវតែដើរដែរនិយាយតិចប្រសើរជាងនិយាយច្រើនតែអត់បានការក្រទ្រព្យនាំឲ្យលំបាកក្រគុណធម៌នាំឲ្យកើតទុក្ខកុំអាងចំណេះកុំអាងអំណាចកុំលើកខ្លួនពេកកុំមើលងាយមនុស្សមានទ្រព្យ
តែចិត្តមួម៉ៅក្តៅក្រហាយមិនប្រសើរឡើយអ្នកមិនអាចបង្ខំពងមាន់ឲ្យញាស់មុនពេលកំណត់បានទេរៀនរងចាំរៀនព្រមខ្លះទើបមិនសូវមានទុក្ខអ្វីមិនចេះតែបានតាមចិត្តទេគ្មានអ្នកណាចេះតែធ្វើតាមចិត្តយើងគ្រប់ពេលទេរៀនអត់ធន់ខ្លះទៅបើខុសសុំទោសគេទៅឆាប់ចប់រឿងកុំទើសច្រើនពេកពិបាកតែខ្លួនឯងខឹងច្រើនឆ្លោះច្រើនចម្រើនទុក្ខបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនកុំចូលចិត្តរមាស់មាត់និយាយដើមគេពេកបាបហើយមានកម្មពៀទៀតកាប់ប្រឡាយទើបទឹកវាហូរប្រឹងសាងទើបសំណាងកើតកុំចូលចិត្តជន់ជើងគេឯងក្រែងឈរជើងមិនបានយូរបើសរសើរឲ្យគេឮគ្រប់គ្នាបើបន្ទោសរកកន្លែងណាស្ងាត់បើដាស់តឿនគេត្រូវមើលពេលតាំងចិត្តឲ្យល្អហើយនិយាយឲ្យពីរោះស្ដាប់ផងរំលឹករឿងនាំឲ្យអ្នករីករាយចិត្តរឿងណាអត់ប្រយោជន៍បោះចោលខ្លះទៅឈឺកាយព្រោះកម្មចាស់ឈឺចិត្តព្រោះមិនចេះអប់រំឲ្យបានល្អបើគេខឹងគេដុតខ្លួនគេហើយបើអ្នកខឹងគេវិញអ្នកក៏ដុតខ្លួនឯងដែរមនុស្សមិនល្អគ្រប់10ទេរៀនមើលចំណុចល្អគេឲ្យបានច្រើនពេលនិយាយស្ដីឲ្យគិតក្រែងចិត្តគេខ្លះផងកុំច្រណែនគេអីគ្មានបានអីផងបានតែក្តៅក្រហាយឥតប្រយោជន៍កុំអុចអាលឲ្យគេឆ្លោះគ្នាបាបណាស់ហើយមានកម្មពៀទៀតជីវិតអ្នកថ្លៃណាស់កុំចំណាយពេលនិយាយដើមគេពេកអត់ប្រយោជន៍ហើយបាបទៀតចង់បានមុខមាត់ហួសហេតុពេកនាំឲ្យគេស្អប់ហើយដឹកនាំគេមិនកើតទេស្រឡាញ់កូនប្រពន្ធកុំភ្លេចឪពុកម្ដាយអ្នកតាំងចិត្តឲ្យនឹងណោទោះបីជួបរឿងល្អក្តីមិនល្អក្តីជីវិតតែងតែចឹងឯងបើខុសកែទៅកុំដេកកើតទុកធ្វើអីគ្មានអីចំណេញផងអ្នកមិនអាចបង្ខំពងមាន់ឲ្យញាស់បានទេអ្នកមិនអាចបង្ខំរឿងឲ្យតាមចិត្តអ្នកទាំងអស់បានទេកុំចំណាយពេលមើលរឿងក្តៅក្រហាយច្រើនពេកប្រយ័ត្នឆ្លងរោគបើត្រូវនិយាយអាក្រក់ពីគេនិយាយឲ្យតិចបានហើយបើត្រូវនិយាយល្អពីគេ
និយាយឲ្យបានច្រើនជាងនិយាយអួតពីខ្លួនឯងបើត្រូវនិយាយល្អពីខ្លួនឯងនិយាយតិចបានហើយប្រាប់ចំណុចខ្វះខាតអ្នកឲ្យមិត្តភ័ក្តិជួយកែឃើញគេមានទុក្ខអាណិតឃើញគេជោគជ័យសប្បាយណែនាំខ្លួនឯងឲ្យបានល្អសិនមុននឹងប្រដៅគេបើស្រឡាញ់ខ្លួនត្រូវចេះរក្សាកាយវាចាចិត្តឲ្យបានល្អ